បាទសួស្តីដល់គ្នាអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងលើកយកនៅកម្មវិធីសម្រាប់បើក file PDF មួយដែលមានមុខងារពិសេសផ្សេងមួយចំនួនដែលអ្នកគ្នាអាចដែលចាំបាច់ប្រើសម្រាប់ក្នុងការប្រើប្រាស់នៅប្រភេទ file ដែលយើងបើកជាប្រភេទ file PDF ណាបាទដោយកម្មវិធីមួយនោះឈ្មោះវាគឺ Foxit PDF Editor Pro បាទ Foxit PDF Editor Pro នេះគឺយើងអាចប្រើប្រាស់នៅមុខងារជាច្រើននៅពេលដែលយើងបើកជាប្រភេទឯកសារ PDF ណាបាទហើយដោយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាចំនួន6ចំណុចចំពោះ6ចំណុចសំខាន់ៗដែលយើងអាចគ្រប់គ្រងដល់ការងាររបស់យើងនៅពេលដែលយើងប្រើកម្មវិធី PDF ណាបាទដោយចំណុចទី1ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការកែប្រែ file ជាប្រភេទ PDF កែប្រែយ៉ាងម៉េចគឺឧទាហរណ៍ថាខ្ញុំមានឯកសារនេះមួយខ្ញុំចង់ធ្វើការកែប្រែអក្សរឬក៏ខ្ញុំចង់លុបរូបចោលខ្ញុំចង់ copy រូបនេះទៅទុកឬក៏ខ្ញុំចង់លុបអក្សរត្រង់ចំណុចណាមួយគឺយើងអាចធ្វើបានបាទនិយាយដល់ចំណុចនេះអ្នកទាំងអស់គ្នាប្រហែលជាអាចឆ្ងល់ថាតើធម្មជាធម្មតាអ្នកទាំងអស់គ្នាប្រហែលជាអាចដឹងហើយថាប្រភេទ file ដែលជា PDF គឺជាប្រភេទ file ដែលយើងសម្រាប់ហើយមានន័យ file ដែលយើងបានมันអាចកែប្រែបានទេចំពោះអក្សរឬក៏ទិន្នន័យនៅក្នុងឯកសារមួយនោះតែតើហេតុអ្វីបានជាខ្ញុំលើកឡើងថាយើងអាចធ្វើការកែប្រែបានបាទអញ្ចឹងដោយសារយើងប្រើប្រាស់នៅកម្មវិធី Foxit PDF Editor នេះគឺយើងអាចកែប្រែបានណាបាទអញ្ចឹងយើងទៅមើលអត់គ្នាតើតើយើងធ្វើដូចម្ដេចអញ្ចឹងដំបូងយើងគាត់តែចុចត្រង់កន្លែង Edit បាទ Edit Tab នេះមកអ្នកនរគ្នានឹងឃើញមានគេដាក់ពាក្យថា Edit Text យើងចង់គាត់ចុចត្រង់កន្លែង Edit Text បាទអញ្ចឹងយើងចង់កែប្រែកន្លែងតណាយើងគាត់មកចុចត្រង់កន្លែងហ្នឹងមកវានឹង load cursor យើងតែឲ្យខ្ញុំចង់លុបពាក្យថាទន្លេសាបទន្លេនេះចោលណាបាទឃើញទេខ្ញុំអាចលុបបានឃើញទេបាទហើយខ្ញុំវាយចូលវិញបានទន្លេបាទអ្នកនរគ្នាឃើញខ្ញុំអាចវាយបានទេបាទអញ្ចឹងងាយស្រួលបែបហ្នឹងចំពោះការប្រើប្រាស់នៅ Foxit កម្មវិធី Foxit Editor Pro នេះពី Editor Pro នេះបាទឃើញខ្ញុំលុបចោលបានខ្ញុំចង់លុបទាំងអស់នេះក៏បានដែរអញ្ចឹងខ្ញុំ select ទាំងអស់មកបាទខ្ញុំលុបចោលឃើញទេយើងអាចកែប្រែបានបាទជាធម្មតាបើសិនអ្នកទាំងអស់គ្នាប្រើនៅប្រភេទកម្មវិធី PDF បើសម្រាប់បើក file PDF ផ្សេងផ្សេងថាចាំអាចកែប្រែបានទេប៉ុន្តែប្រើមួយនេះគឺយើងអាចកែប្រែបានបាទអានេះយើងអាចកែប្រែអក្សរបានណាបាទលើពីហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការលុបរូបភាពនេះចោលក៏បានបាទឬក៏អ្នកទាំងអស់ចង់ copy រូបភាពមួយនេះបាទចង់យើងអ្នកនរគ្នាឃើញរូបភាពនេះស្អាតអ្នកនរគ្នាចង់ copy យកជាធម្មតាអ្នកនរគ្នាអាចប្រើអាច screenshot ឬក៏អីផ្សេងៗប៉ុន្តែយើងអាច copy យករូបភាពនេះទាំងស្រុងទៅបានណាបាទនៅដោយប្រើកម្មវិធី PDF នេះបាទអញ្ចឹងយើងគ្រាន់តែអ្នកនរគ្នាគ្រាន់តែ select ចុចត្រង់ឲ្យ select text image នេះមកអ្នកនរគ្នាចុចត្រង់ឲ្យរូបនេះមកបាទហើយអ្នកនរគ្នាចុចមកស្ដាំយើងអាចមានជម្រើសនេះ save image as ឬក៏ copy បាទត្រង់កន្លែងពីចំណុចនេះបើសិនអ្នកទាំងអស់គ្នាចង់បានរូបច្បាស់អ្នកទាំងអស់គួរតែយក copy បាទហើយតបនេះតបមកទៀតអ្នកទាំងអស់គ្នាអាចបើកជា Word ឬក៏ជាកម្មវិធី Word ឬកម្មវិធីមួយមកដើម្បីយើងផាស់វាចូលបាទហើយយើង save វាតាមរយៈហ្នឹងគឺវារីកច្បាស់ជាងបាទអញ្ចឹងខ្ញុំបើកកម្មវិធី Word មួយមកបាទហើយខ្ញុំមកស្ដាំខ្ញុំចុចផាស់វាមកនេះយើងបានរូបហ្នឹងមកណាបាទហើយពេលបានហើយអ្នកទាំងអស់គ្នាគាត់ណាមកស្ដាំ save as picture មកអ្នកទាំងអស់គ្នាបានរូបភាពមួយហ្នឹងបាទរូបនឹងច្បាស់បាទរូបច្បាស់ខ្ញុំចុច save អញ្ចឹងអ្នកទាំងគ្នានឹងបានរូបមួយនឹងមកណាបាទអូខេអាហ្នឹងយើងការ copy រូបណាយើង copy រូបឬក៏យើងអាចត
save រូបបាទទីនេះយើងចុច save image s នេះក៏បានបាទអ្នកទាំងអស់គ្នាចង់បានច្បាស់ឬយើង copy មកអញ្ចឹងខ្ញុំធ្លាប់សាកល្បងហើយគឺនៅពេលដែលយើងចុចមកស្ដាំ save image ចេះវាអាចជារូបអាចជាមិនច្បាស់តែបើចង់ច្បាស់យើងចុច copy ណាបាទហើយបើអ្នកទាំងអស់គ្នាចង់កែប្រែរូបហ្នឹងអ្នកទាំងអស់គ្នាអាចចុច edit image នេះមកបាទ edit image ហ្នឹងអ្នកទាំងអស់គ្នាឃើញទេដូចក្នុងកម្មវិធី Word អញ្ចឹងយើងអាចបើវល់រូបហ្នឹងឬក៏ប្រិបរួមរូបហ្នឹងបានឃើញទេបាទជាងយើងអាចកែប្រែរូបបានដែលស្ថិតនៅក្នុង file PDF ណាបាទដែលកម្មវិធីជាទូទៅគឺមិនអាចកែប្រែបានទេបាទអូខេអានេះគឺចំណុចទី1ដែលខ្ញុំបង្ហាញអ្នកនរគ្នាទ្រទោះបាទយើងទៅមើលចំណុចទី2ចំណុចទី2ជាចំណុចមួយដែលអ្នកនរគ្នាតែងចំណាំប្រើដែរគឺការ convert file បាទអញ្ចឹងឧទាហរណ៍ថាអ្នកនរគ្នាមាន file នេះជាប្រភេទ PDF អ្នកនរគ្នាចង់ convert វាទៅជា Word convert វាទៅជារូបភាពបាទ convert វាទៅជា Excel ជាដើមណាបាទអញ្ចឹង PDF Foxit PDF Editor នេះគឺមានមុខងារក្នុងការ convert ដែរនេះបាទយើងគ្រាន់តែចុចត្រង់ line convert បាទតែមិនយើងរើសមកតើតើយើងចង់ convert ទៅជាអ្វីណាបាទបាទ convert វាទៅជានេះទៅជា Office Word ក៏បាន Excel ឬក៏ PowerPoint ណាបាទចុះទៅខ្ញុំចង់ឲ្យ convert ទៅជា Word យើងចុចរើស to Word មកបាទហើយបងប្អូនរើសទីតាំងនៅអូខេ save តែខ្ញុំដាក់នៅក្នុងនឹងចាស់ដាក់ឈ្មោះតដាលហើយយើងចុច save មកបាទហើយចុច yes មកបាទតាមមកទៀតវានឹងចាប់ដើម convert ឲ្យយើងណាបាទយើងរងចាំបន្តិចទៅវានឹងធ្វើការ convert ទៅជា file word ដែលយើងអាចកែប្រែបានបាទបាទអញ្ចឹងនេះចិត្តរួចរាល់ហើយបាទពេលដែលវាពេញ 100% គឺយើងបានប្រភេទបាន convert វាទៅជា file word ណាបាទនេះឃើញទេបាទចឹងវា convert ទៅជា file word បានដោយជោគជ័យងាយស្រួលការប្រើប្រាស់ណាបាទនេះណាបាទគូសោកស្ដាយដែរជាធម្មតាគឺចំពោះភាសាខ្មែរពេលដែលយើង convert ទៅវារៀងអក្សរយើងបាត់ដៃបាត់ជើងបន្តិចណាបាទបើអង់គ្លេសអត់មានបញ្ហាទេ convert ទៅគឺងាយស្រួលបាទនេះជាចំណុចទី2គឺមុខងារក្នុងការ convert file ណាបើអ្នកចង់ convert ជា image ជាអីនេះយើងអាច convert បានជា png jpeg អីជាដើមណាបាទចំណុចទី3ដែលខ្ញុំចង់បង្ហាញគឺការរៀបចំនៅការរៀបចំនៅទំព័ររបស់យើងទំព័រនៃឯកសាររបស់យើងណាបាទការរៀបចំទំព័រមិនបាទខ្ញុំចុចត្រង់ឲ្យរកអក្ខណៃនេះបាទអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ delete page បាទឧទាហរណ៍ថា page ទី6នេះអ្នកទាំងអស់គ្នាចង់លុបចោលនៅក្នុង file PDF ហ្នឹងអញ្ចឹងយើងអាចប្រើប្រាស់បានអញ្ចឹងយើងគាត់ចុចត្រង់កន្លែងអក្ខណៃមកអ្នកនរអគ្នានឹងឃើញមាននេះបាទអ្នកនរអគ្នាចង់ insert page ថ្មីអ្នកនរអគ្នាចង់ delete page អ្នកនរអគ្នាចង់ធ្វើការ resize page បាទឯកសារយើងទំហំធំពេកយើងចង់ resize page វាឲ្យទូចណាណាបាទយើងអាចធ្វើបានអញ្ចឹងឧទាហរណ៍យើងចង់ delete យើងចង់តែចុចត្រង់កន្លែង delete មកបាទហើយយើងជ្រើស page មកយើងចង់ delete page មួយណាឧទាហរណ៍ delete page ទី6យើងចុចលេខ6មកបាទហើយយើងចុចបាទ okay មកហើយ yes មកមានធ្វើការលុប page ទី6យើងឃើញទេបាទអញ្ចឹងមានន័យថាទោះបីជា file PDF ក៏ដោយក៏យើងអាចលុប page បានដែរបាទឬក៏អ្នកទាំងអស់គ្នាចង់ insert page ថ្មីនេះយើងចុច insert មកបាទបន្លែង page មកណាបាទអូខេមកយើងរើសតាមនឹងណាបាទយើងបាន page ថ្មីមួយទៀតណាបាទនេះយើងបាន page ថ្មីមួយទៀតអូខេអ្នកទាំងអស់គ្នាអាចវាអសវាអីទៅទីនឹងបានណាបាទអូខេនេះជាមុខងារទី3ដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាមុខងារទី4បាទគឺមុខងារក្នុងការដែលយើងអាច
បង្កើតជា form បាទដូចឧទាហរណ៍មិញខ្ញុំបានបង្កើត page មួយហើយឧទាហរណ៍ខ្ញុំចង់បង្កើតចេញជា form មាន drop down list មាន text box អីជាដើមឲ្យអ្នកដែលគេប្រើប្រាស់ឯកសារហ្នឹងអាចវាយអក្សរអីចូលបានអញ្ចឹងជាងអាចប្រើប្រាស់បានដូចជាងចិត្តត្រង់កន្លែង form នេះមកបាទអញ្ចឹងអ្នកទាំងអស់អាចអ្នកទាំងអស់អាចជ្រើសរើសត្រង់កន្លែងនេះបាទអ្នកទាំងអស់ចង់បានជាលក្ខណៈយ៉ាងម៉េចយើងអាចរើសមកបាទឧទាហរណ៍ថាយើងចង់បានជាប៊ូតុងគ្រីសអីជាដើមនេះយើងចុចមកយើងយកមកគូសមកបាទអញ្ចឹងយើងបានប៊ូតុងគ្រីសអីជាដើមណាបាទហើយយើងអាចកែសម្រួលតាមនឹងបានឬក៏អ្នកទាំងអស់គ្នាចង់បានជា drop down នេះ combo box អីនេះជាដើមណាបាទយើងពុចយើងចុចមកហើយយើងអាចធ្វើជាអ្វីផ្សេងៗបានទៅតាមនឹងណាបាទអញ្ចឹងនាទីនេះខ្ញុំគាត់នៅបង្ហាញអ្នកទាំងអស់គ្នាថាយើងអាចធ្វើអ្វីបានខ្លះនៅក្នុងកម្មវិធី PDF Editor Pro នឹងជាដើមណាបាទអូខេនេះចំណុចទី4ចំណុចទី5ដែលអ្នកទាំងអស់គ្នាมันអាចរកបាននៅក្នុងកម្មវិធី PDF Editor ផ្សេងៗគឺ Protect មានន័យថាការចាក់សោឯកសាររបស់យើងបាទដូចនៅក្នុងកម្មវិធី Word កម្មវិធី Excel អញ្ចឹងយើងអាចធ្វើការដាក់ password ក្នុងកម្មវិធីយើងបានពេលបើកមកតើយើងវាយ password បានចុះបានជាងជាដើមណាបាទអញ្ចឹងនៅទីនេះបើសិនអ្នកទាំងអស់គ្នាចង់ដាក់ password គឺងាយស្រួលទេយើងគ្រាន់តែចុចត្រង់កន្លែង Protect នេះមកបាទយើងមានជម្រើសជាច្រើនអ្នកទាំងអស់គ្នាចង់ Protect លក្ខណៈយ៉ាងម៉េចណាបាទ Secure Document នេះមកបាទហើយតាមមិនទេអ្នកទាំងអស់គ្នាចុចត្រង់កន្លែង password protect សិននេះ protect នេះមកឬក៏អ្នកទាំងអស់គ្នាចង់ដាក់ជាអីផ្សេងផ្សេងនេះ security policy ឬក៏ certificate protect អីជាដើមណាអ្នកទាំងអស់គ្នាអាចស្រាវជ្រាវបានទីនេះបើយើងស្អើយើងចង់ដាក់ password យើងក៏ដាក់ចង់ត្រង់កន្លែង password protect សិននឹងមកបាទហើយអ្នកទាំងអស់គ្នាគ្រីត្រង់កន្លែង require password to open document មកអ្នកទាំងអស់គ្នាដាក់ password ទៅណាបាទ confirm password មកអូខេបាទអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាបើកលើកក្រោយអ្នកទាំងអស់គ្នាតោះដាក់ wi password ចូលណាបាទនេះយកចាក់សោបានណាអូខេចំណុចទី6បាទជាចំណុចដែលសំខាន់ជាទូទៅគឺយើងធ្វើការ print បាទ print មានកម្មវិធី PDF ជាច្រើនវាមានភាពលំបាកក្នុងការ print វាមិនអាចមានមុខងារច្រើនដែលយើងធ្វើការឲ្យសមជាមួយការងារយើងប៉ុន្តែបើ PDF Foxit PDF Editor Pro នេះគឺអ្នកទាំងអស់គ្នាមានមុខងារច្រើនអញ្ចឹងដើម្បី print យើងចុច file មកបាទ file print បាទអូខេអញ្ចឹងអ្នកទាំងអស់គ្នាមានជម្រើសច្រើននេះបាទមានមុខងារជាច្រើនដែលអ្នកទាំងអស់គ្នាអាច print បានឧទាហរណ៍ថាមុខងារមួយដែលយើងចំណាំប្រើគឺយើងធ្វើការបង្រួម page ណាបាទឧទាហរណ៍ថា page វាយើងចង់ដាក់2 3 page នៅក្នុងមាត់ទំព័រជាដើមណាបាទយើងអាចចុចត្រង់កន្លែង multiple page sit per sit នេះមកនេះឃើញទេបាទយើងអាចជ្រើសបានយើងចង់មាត់ទំព័រហ្នឹងយើងចង់ដាក់ប្រមាណ page ណាបាទយើងអាចជ្រើសបានណាឃើញទេនេះបាទយើងអាច print តាមនឹងបានអញ្ចឹងមានន័យថាយើងមានជម្រើសច្រើនក្នុងការ print យើង print របៀបយ៉ាងម៉េចយ៉ាងម៉េចណាបាទអ្នកដែលធ្លាប់ print យើងអាចដឹងបានហើយបាទអញ្ចឹងនៅក្នុងវីដេអូនេះយើងអត់មានអីច្រើនទេខ្ញុំគ្រាន់តែចង់បង្ហាញទៅតុងនឹងមុខងារមួយចំនួនដែលយើងអាចប្រើនៅក្នុងកម្មវិធី PDF ណាបាទដែលកម្មវិធី Foxit PDF Editor Pro នេះក៏យើងអាចធ្វើបានណាបាទអូខេអញ្ចឹងវីដេអូនៅថ្ងៃនេះគឺសូមបញ្ចប់ត្រឹមប៉ុណ្ណឹងសង្ឃឹមអ្នកទាំងអស់គ្នាអាចទទួលបាននូវចំណេះដឹងល្អៗតាមរយៈវីដេអូដែលខ្ញុំបានផុសនៅក្នុង Channel EDU ណាបាទអ្នកជួបមកក្រោយកុំភ្លេចចុច Subscribe ហើយទូបានវីដេអូថ្មីៗទៀតអរគុណច្រើន